ា2017ហ្នឹងខ្ញុំធ្វើការរោងចក្រប្តីខ្ញុំក៏ដាំជីចកាតូចខ្ញុំធ្វើការយូរទៅរោងចក្រក៏វារៀងខ្សែធនខ្ញុំឈប់ធ្វើការក៏ធ្វើចកាជាមួយប្តីដំបូងឡើយប្តីខ្ញុំគាត់អ្នកគិតគូររឿងហ្នឹងថាបើយើងទៅខ្ចីខាងមីក្រូហិរញ្ញវត្ថុការប្រាក់ក៏ទៀតអញ្ចឹងយើងបង់តាមខែលុយដើមលុយការបង់ចុះតាមនឹងហើយបើសិនជាយើងខ្ចីដូចជារបៀបឯកជនតាមភូមិតាមអីជួនកាលពេលខ្លះយើងបង់តាការដើមនៅអាដែរអញ្ចឹងបានខ្ញុំសម្រេចចិត្តថាយកមីក្រូហិរញ្ញវត្ថុនេះដំបូងឡើយយើងអត់ទាន់មានអីនោះយើងមិនទិញស្បាយយើងទិញពូជគេយើងទិញបកគោធ្វើយូរយូរទៅមើលទៅដូចថាវាទៅមុខយើងក៏កម្ចីថែមទៀតយកមកបរិចបានបីចកាមុខរបរយើងក៏បរិចចម្រើនហើយយើងក៏វាគាត់បើទៅតាមហ្នឹងវាធូរធារទៅតាមហ្នឹងពីមុនខ្ញុំរៀងតាំងចាយវាយអីរៀងតាំងដល់ពេលឥឡូវចំណូលបីចកាហ្នឹងដូចថាយើងទិញរបស់តិចតួចដាក់ចូលផ្ទះហើយនឹងមានលុយឲ្យកូនទៅរៀនធម្មតាវាមិនតាំងដូចវគ្គមុនចឹងបើសិនជាខ្ញុំអត់ទៅកម្ចីលុយនឹងទេខ្ញុំគិតថាវាអត់បានធំទេព្រោះអីលុយយើងវាមានតិចតួចអញ្ចឹងបើយើងទៅកម្ចីលុយមកវាបានច្រើនយើងក៏អាចជួយអ្នកចិត្តខាងយើងគាត់មកជួយកាត់គាត់ជួយធ្វើស្មៅនឹងគាត់ក៏មានចំណូលចូលខ្លះចឹងណាទៅមកទៀតខ្ញុំចង់បរិចមកចការធំទៀតលុយកម្ចីដែលយើងត្រូវខ្ចីមកហ្នឹងសំខាន់យើងយកមកយើងត្រូវធ្វើអីយកលុយហ្នឹងទៅប្រើការលើអីអញ្ចឹងបើយើងយកមកទៅវះវះវះអត់ដឹងមកបាត់លុយក៏អស់បំណុលក៏ជាប់គេលុយដែលយើងយកបានមកមិនគួរណាយកទៅចាយវាខ្ជះខ្ជាយយើងត្រូវមានគោលដៅច្បាស់លាស់ហើយទៅមុខ